ថ្ងៃនេះខ្ញុំនឹងឲ្យកាត់ធនាគាររបស់ខ្ញុំទៅណាគេដែលស្គាល់ខ្ញុំមុនគេបងឲ្យកាត់ធនាគារចូលទិញអីក៏បានដែរ ហ៎ 1 2 3នេះអូននេះមីឆ្ងាញ់មីឆ្ងាញ់ អាហ្នឹងយកហើយ យកហើយ OK អត់អីទេ អូនេះអានេះអានេះអូនេះប្រពន្ធវាយអូន ជួយជួយចឹងឥឡូវគេថាខ្ញុំដើរមកជួមកតលេសិនណាគេដែលហៅខ្ញុំមុនគេថាគាត់នឹងបានកាត់ធនាគាររបស់ខ្ញុំប៉ុន្តែគេថាមានរួមមួយទៀតគេថាគាត់ត្រូវប្រើកាត់ធនាគាររបស់ខ្ញុំមុនទូរស័ព្ទខ្ញុំអស់ថ្មហើយឥឡូវនេះទូរស័ព្ទសល់តែ1%ទេ Hello, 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 hello. ស្គាល់បងអត់ ស្គាល់ បងជួយ បាទ បងឈ្មោះអី ធ្លាប់ទៅមើល ហេអូបងឯងស្គាល់បងអត់អត់អត់ទេយកទៅវិញតោះហើយស្គាល់បងទេ ស្គាល់ស្គាល់ច្បាស់ហ្មង ស្គាល់ច្បាស់ឈ្មោះអីគេ អឺគ្រីស្ឌីណា Yeah ល្អល្អល្អនេះមកធ្វើ challenge មួយបងឲ្យកាត់ធនាគារចូលទិញអីក៏បានដែរ ហ៎ បងឲ្យកាត់ធនាគារចូលទិញអីក៏បានដែរ OK តែមានរួមមួយទូរស័ព្ទបងសល់តែ1%ទេអញ្ចឹងត្រូវធ្វើម៉េចទិញអីវ៉ាន់ហ្នឹងឲ្យហើយទូរស័ព្ទបងលុតតោះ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 បងបញ្ជាក់ទូរស័ព្ទបងសល់1%អញ្ចឹងជំនឿច្រើនហើយដោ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 អូហេឥឡូវប្រមូលប្រមូលយកប្រមូលយកមកនេះមកឡើយមិនចូលនំនេះចូលទាំងអស់ហ្មងអូនេះដាក់អូនេះនេះដូចញ៉ាំអត់ចេះចេះដែរនេះ1 2 3មានអារម្មណ៍ថាគាត់អត់មានប្រញាប់អីសោះវិញទូរស័ព្ទតែលុតចាប់ហ្នឹងណាអូនអូមួយទៀតបានមកកន្ត្រយទូរស័ព្ទគាត់ថាអត់តលុតទៀតបាទនៅសល់1%ឡើយទេពងលេងហ្គេមនេះ level ពងលេង Subway Surfer នេះអូននេះមីឆ្ងាញ់មីឆ្ងាញ់ អាហ្នឹងយកហើយ យកហើយ OK អត់អី អូនេះអានេះអានេះ អត់ហ្នឹង OK បញ្ហាសុខភាពក្រៅពីញ៉ាំមីកំពុងច្រើនពេកមិនបញ្ហាខ្ញុំទេអញ្ចឹងនៅពេលដែលគាត់កំពុងតែទិញអីវ៉ាន់គាត់ថាខ្ញុំប្រាប់ដល់អ្នកអំពីទូរស័ព្ទរបស់យើងមួយសិននេះគឺជា Vivo V50 Lite ដែលមានថ្ម6500 mAh ដែលយើងអាចលេងហ្គេមរហូតដល់10.5ម៉ោងសល់1%យើងអាច screen off call រហូតដល់26នាទី stand by 11ថ្ងៃ reverse charge ទៅ device ផ្សេងៗបានទៀតតែសុខភាព battery health ថ្មរបស់វាថារហូតដល់5ឆ្នាំហើយថែមពីលើថ្មធំជាងថាវាមានការសាកលឿនខ្លាំងមែនទែន90 watt flash charge តែក្នុងរយៈពេល27នាទីយើងអាចសាកបានរហូតដល់50%ហើយសាក100%ពេញរយៈពេលត្រឹមតែ57.5នាទីទេ Blue Volt Battery So Pro តោះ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 ទៅថាបើថាចង់រិះយកឲ្យថែមបានតែបើថាខ្លាចអស់ទៅវ៉ាន់គិតលើឥឡូវយកមួយប្រហើយយកមួយប្រហើយ OK តោះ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 បងជួយបងជួយអូ shit OK ចុះឥឡូវគាត់ថាដល់ពេលយើងគិតលុយហើយទូរស័ព្ទយើងនៅបើកប្រើធម្មតាបានទេអញ្ចឹងហូបថានៅពេលដែលគាត់គិតលុយហើយទូរស័ព្ទនេះអត់តអត់លុតមានអារម្មណ៍ថាទូរស័ព្ទអាចអត់លុតទេមុនគិតលុយហើយ អត់តោះតោះ កំពុង scan អានេះតិចបងអស់ឈប់លើ តើមើល TikTok ពីរនាក់បងមក អូនេះប្រពន្ធវាយអូន ជួយជួយនៅ1%ឡើយទេ38 39.70អូអត់តអត់លុតទេបាទអញ្ចឹង congratulation អូនមកចាប់ដៃមួយឥឡូវសហការសហការរីករាយបាទកាត់ជំនាញគេរបស់យើងទូរស័ព្ទអត់តអត់លុតទេហើយយើងគឺបានអីវ៉ាន់របស់យើងមកទាំងអស់ហើយបាទអរគុណច្រើនបងនេះអញ្ចឹងចង់និយាយថាមិញមុនចូលហាងគេមានផែនការតែមុនចូលអីអញ្ចឹងណាមានមានផែនការដល់6 6យកហ្មងណា អត់មួយយកមួយយកមក ហើយដល់ផ្ទះវិញចែកចាយគ្រួសារឬក៏ញ៉ាំម្នាក់ឯងអីវ៉ាន់ទាំងអស់ហ្នឹង ចែកឲ្យបងប្អូនញ៉ាំបាញ់ OK OK ល្អល្អល្អ និយាយមួយគ្នាសុកសុកគាត់ថែផ្ទះគាត់នៅចិត្តហ្នឹងក៏ខ្ញុំជូនគាត់ដើរទៅផ្ទះវិញបណ្ដោយទៅ ជួយទិញហើយសេវាកម្មជូនដើរទៅផ្ទះវិញ OK OK តោះឥឡូវយើងបែកគ្នាត្រឹមហ្នឹងដែរ អញ្ចឹងទូរស័ព្ទដែលបានឃើញក្នុងវីដេអូហ្នឹងគឺទូរស័ព្ទ Vivo V50 Lite ដែលដូចអ្នកនរបានឃើញគឺថាតាំងពីខ្ញុំចាប់ដើម challenge ហ្នឹងមកហើយចប់ challenge ហ្នឹងទៀតគឺថាទូរស័ព្ទអត់ទាន់អាលុតទៀតតែ model ដែលខ្ញុំបាននេះគឺ Titanium Gold មានអេក្រង់6.7 inch resolution 2392គុណនឹង1080 refresh rate អាចឡើងរហូតដល់ 120 Hz brightness 1800 nit ជាមួយនឹង AMOLED display RAM 8 GB បូកនឹង ROM 256 GB ដែលអាចថែម RAM 8 GB បានទៀតហើយ Snapdragon processor 685កាមេរ៉ាខាងក្រោយបំពាក់ទៅដោយ50 megapixel Sony Ultra High Sensitivity Camera ដែលមាន function AI ក្នុងនោះស្រាប់ទៀតដែលយើងអាចលុបឧបករណ៍អីដែលយើងអត់ចង់បាក់ក្នុងរូបនឹងចេញបានតែម្ដងហើយខាងក្រោយក៏មានអ្វីដែលគេហៅថា Aura Light បាញ់ flash មកគឺថាស្អាតខ្លាំងមែនតើហើយមានតម្លៃត្រឹមតែ329ដុល្លារទេ Vivo.